Sustain bang bong chị tích cực năng chị tích cực an hay nick ký chung bang hai nhầm bì lịch sử sử mày chlam bì bong đa bong bay đai bong bong mang đăng hai tha lịch sử bay rồi ký chung trào bay chung bay chung chlam bì bong bay ba nó phê lịch nam bì bong bong yung nâng bong cao tàu bay rồi sam tàu bay ba phân tay eloni trong chlam bì bong đa bong bay nick trong bong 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 năm 2018 ស្អាតប្រជាណាមោបាទស្អាតមែនតែនទាំងខាងក្នុងហើយនិងទាំងខាងក្រៅបាទនេះគឺជាឆ្នាំ2018សម្រាប់បងប្អូនយុវវ័យសម័យថ្មីពេញនិយមសូម្បីតែដៃទ្វាវាក៏យើងអាចប៉ាងបានដែរបាទបងប្អូនទស្សនាមើលនៅវីដេអូនេះពិតជាចាប់អារម្មណ៍បាទបើសិនជាបងប្អូនចាប់អារម្មណ៍អាច តាក់ទងទៅជាមួយនឹងក្រុមហ៊ុនដើម្បីទិញយកនៅរថយន្តនេះខ្ញុំមកប្រើប្រាស់លក្ខណៈគ្រួសារដែលស៊ីមីឡៃហើយនឹងគ្រួសារដែលទំនើបប្រើឡានមួយនេះពិតជាល្អបាទល្អមែនតែនតែម្ដងបងប្អូនមើលខ្លាំងណាក៏ប្រើប្រាស់ភ្លើងដែរបាទនេះគេហៅថាលុចស៊ីអអិចស្រីឆ្នាំ2018បាទសូម្បីតែសញ្ញានេះបាទសញ្ញាទ្វាពេលដែលយើងបើកទ្វារមួយជាហៀងគេនឹងចេញហៅ សញ្ញាទ្វាមួយជាបាទនេះគឺជាឡានស្យេស្រីកញ្ចក់បាទស្រីកញ្ចក់ស្រីអីយកមកដាក់នៅចកូតនេះទាំងអស់បាទហើយនេះក៏ឡានដល់ទំនើបស្រីថ្មីដែលបងប្អូនប្រុសស្រីកំពុងទទួលចាំរាល់ថ្ងៃថាលុចស៊ីអអិចបីរយវាប្រហែលជាដាច់ទូចក៏ប៉ុន្តែមកដល់ពេលនេះគឺមិនដាច់ទូចទេគឺបាននៅក្នុងឆ្នាំ2018ក្រុមហ៊ុនក៏បានរចនាម៉ូតយ៉ាងស្អាតបាទសម្រាប់ យុវវ័យសម័យថ្មីយើងបាទសម័យតែភ្លើងនេះក៏រមៀនដែរបងប្អូនមើលណាភ្លើងមើលកញ្ចក់មើលអីនេះក៏រចនាម៉ូតថ្មីតែម្ដងបាទអញ្ចឹងបងប្អូនមើលមើលគឺស្អាតមែនតែនបាទស្អាតស្អាតណាស់ នេះគឺជាកៅអីបាទនេះគឺជាកៅអីដែលយើងនៅខាងក្រោយយើងអាចដាក់អីវ៉ាន់បានបាទយើងអាចដាក់ទឹកសុទ្ធបានយើងដាក់ស្អីស្អីផ្សេងផ្សេងទៀតបានដែលយើងតាមធម្មតាយើងនៅកន្លែងនេះយើងកាច់មកដោយស៊ីអអិច3រយគឺយើងមានអីទេគ្រាន់តែច្រត់ដៃបាទប៉ុន្តែនៅពេលដែលអអិច3រយឆ្នាំ2018នេះក៏បានរចនាម៉ូតថ្មី ហើយចំណែកខាងកៅអីនេះគឺយើងមិនចាំបាច់ចុចអីទៅជួយទាញទេយើងមានវិទំសម្រាប់ចុចឲ្យវាចេញមកប្រើប្រព័ន្ធភ្លើងបាទបងប្អូនមើលយើងគ្រាន់តែចុចហោះវាធ្លាក់ទៅយើងចាំបញ្ជាវាបិទក៏បានចាំយើងចាំបញ្ជាវាបើក៏បានដែរហើយលុយស៊ីអអិច3រយស៊ីឆ្នាំ2018នេះយើងអាចបញ្ជាទៅលើទេលេដែលបើកទូកហើយនឹងបើកទូកបានបាទហើយតម្លៃគឺធូរថ្លៃទេគឺក្រៅឲ្យបាក់ ប្រហែលជា100,000 ទៅប៉ុណ្ណឹងឯងបាទហាក់ហែលដល់100,000 ទេអរគុណសម្រាប់បងប្អូនទស្សនាហើយនឹងតាមដាននៅវីដេអូដ៏ពិសេសនេះបាទ